មុខជួយក្នុងការអស់នោះគឺថានឹងបានសម្រេចហើយខ្ញុំឈរឈ្មោះហ្នឹងក៏ចង់គឺថាមិនមែនចង់បានត្រឹមតែផាកឲ្យមានភ្លើងតែប៉ុណ្ណោះទេបងគឺថាចង់ឲ្យគឺថាសិទ្ធិសេរីភាពរបស់បងប្អូនខ្មែរមានការទទួលស្គាល់ពីសំណាក់ក្រសួងមានសិទ្ធិចកិច្ចនៅទីក្រុងហ្នឹងហើយក៏សូមឲ្យមានការសហការគ្នាដោយមុំរវាងជនជាតិភាគតិចជាខ្មែរហើយនឹងជនជាតិភាគធំនៅក្នុងទីក្រុងឡូបាទហើយក៏មានចង់ឲ្យមានឃើញកម្មវិធី program ដែលបានជួយដល់បងប្អូនយើងសិស្សានុសិស្សទាំងអស់នៅក្នុងមុខវិជ្ជាក្តីនៅក្នុងកន្លែងកីឡា after school ក្តីដើម្បីជួយរំលែកបន្ទុកទៅដល់ម្ដាយឪពុកហើយក៏ជួយទាញក្មេងកុំឲ្យវាដើរលេងទៅតាមខ្នល់ឲ្យវាចូលនៅក្នុងកន្លែងមណ្ឌលដើម្បីឲ្យវាមានកន្លែងជួយនៅមេរៀនរបស់ខ្មែរកូននោះហើយក៏មានកន្លែងកីឡាដល់កូនក្មេងរបស់បងយើងនោះជាចំណុចខ្លះខ្លះដែលយើងចង់លើកតែបើយើងគិតឲ្យមែនទែនទៅមិនបាច់លើកចំណុចនោះក៏យើងអាចថាអញ្ចឹងថាបងប្អូនខ្មែរមាន 23% នៅទីក្រុងឡូយើងត្រូវតែមានតំណាងរបស់យើងនៅទីក្រុងឡូគេអញ្ចឹងខ្ញុំសូមបន្ថែមតិចទៀតបាទដូចថាគាត់លោកវាសនាក៏មានប្រសាសន៍មិញដែរថាដូចថាគាត់នឹងជួយរកសិទ្ធិសេរីភាពឲ្យបងប្អូនយើងនឹងជាពិសេសដូចថាអ្នកមកចំនួនក្រោយមានអ្នកចំណូលនៅក្នុងស្រុកនេះអ្នកដែលមិនមែនកើតនៅស្រុកនេះឲ្យមានសិទ្ធិសេរីភាពស្មើនឹងដូចគេដូចឯងអញ្ចឹងដែរហើយជាពិសេសបងប្អូនខ្មែរយើងតែម្ដងដែលមិនសូវតែមិនសូវចេះភាសាអង់គ្លេសឬក៏មិនចេះភាសាអង់គ្លេសនឹងអាចងាយស្រួលទៅតាក់ទងគាត់បើសិនតែគាត់អាចឡើងជាតំណាងតំណាងរាស្ត្រនៅប្រចាំទីក្រុងឡូយើងនេះយើងអាចទៅតាក់ទងគាត់ផ្ទាល់ហើយនិយាយភាសាខ្មែរបងដូចថាបងមានបងប្អូនមានបញ្ហាអ្វីហ្នឹងយើងនិយាយជាមួយគាត់ផ្ទាល់ទៅគាត់នឹងយកបញ្ហាហ្នឹងទៅដោះស្រាយនៅក្នុងសាលាក្រុងបាទដូច្នេះជាថាជាផលប្រយោជន៍ដ៏សំខាន់នៅសង្គមទៅដល់សង្គមខ្មែរយើងហើយខ្ញុំសូមថាសួរលោកវាសនាផងដែរបាទសូមឲ្យលោកដូចថាអធិប្បាយពីដូចថាប្រវត្តិសង្ខេបរបស់លោកដូចបាត់ពិសោធន៍និងការងារដែលលោកបានដូចថាអនុវត្តកន្លងមកនេះដើម្បីឲ្យបងប្អូនយើងទទួលស្គាល់សមត្ថភាពរបស់បងប្អូនបាទខ្ញុំមកក្នុងស្រុកនេះក៏ដោយបងប្អូនទាំងអស់គ្នាមួយចំនួនដែរថា28ឆ្នាំហើយបាទខ្ញុំចប់បម្រើសង្គមរបស់ខ្ញុំយើងនឹងគឺធ្វើការនៅទីក្រុងឡូហ្នឹង20ឆ្នាំជាងហើយបាទខ្ញុំដំបូងធ្វើការជាមួយនឹងអគ្គមេធាវីតំបន់នៅទីក្រុងឡូពាក់ព័ន្ធនឹងរឿងថារបីដំអំពើហិង្សាក្នុងក្រុមគ្រួសារបងទួយបងធំផ្លានសម្លាប់ក្នុងក្រុមលោកផ្លូវភេទលាក់នឹងលាក់ខ្ញុំកាន់សំណុំរឿងទាំងអស់នោះនៅជាមួយនឹងអគ្គណាមេការីតំបន់ហៅថា district attorney ហើយធ្វើការនោះមានការពិសោធន៍នោះ10ឆ្នាំជាងក្រោយមកនោះខ្ញុំត្រូវជាវាយក្រុងជាវាយក្រុងជាវាយរដ្ឋអភិបាលរដ្ឋបាទតែងតាំង3អភិបាលរដ្ឋហើយតាំងពីអភិបាលរដ្ឋដល់គណៈបកដែលថាប្រជាធិបតេយ្យគណៈបកសាធារណៈហើយគណៈបកសាធារណៈទៀតឥឡូវនេះគណៈបកប្រជាធិបតេយ្យបាទគាត់តែងតាំងឲ្យកាន់ការមួយធំនៅក្នុងជាមួយនឹងក្រុងជាមួយរដ្ឋរបស់យើងហ្នឹងគឺថាជាខាវថាបងរដ្ឋាភិបាលគាត់បងប្រែប្រុសជាងខ្ញុំបាទបងអង់គ្លេសគេថា sex offender registry board ខ្ញុំជាមនុស្សម្នាក់ក្នុងចំណោម9នាក់classify ពួកអ្នក sex offender ទាំងអស់ហ្នឹងនៅក្នុង state នៅរបស់យើងប៉ាសសេតហ្នឹងបានន័យថានៅក្នុងចំណោមអ្នករំលោភផ្លូវភេទខុសច្បាប់នោះគឺថាអ្នកតឡាការកាត់ក្តីជនរបបកាមខុសច្បាប់ខុសបាទផ្លូវភេទខុសច្បាប់បាទទាំងសិលប្រុសបាទហើយប្រុសហើយហ្នឹងគឺថាខ្មែរហ្នឹងវាមានមកដល់ពេលនេះម្នាក់ពីរអ្នកទេបាទម្លោះហើយហ្នឹងគឺថាយើងធ្វើភាកច្រើនជាមួយជនជាតិសង្គមធំបាទទូទៅបាទម្លោះហើយនឹងហើយក្រៅពីពេលម៉ោងដែលប្រាក់ខែហ្នឹងខ្ញុំបានចូលរួមច្រើននៅក្នុងសង្គមរបស់ផងយើងទាមទារតវ៉ារឿងច្រើនខ្ញុំនៅក្នុងគេថាគណៈកម្មការនយោបាយរបស់ខ្មែរអាមេរិកាំងលីកខ្ញុំធ្លាប់ជាអ្នកគេថាឲ្យយោបល់ advisor ទៅទីប្រឹក្សានៅសមាគមខ្មែរ CMA ហើយខ្ញុំជាអ្នកបង្កើតនៅគេហៅថាក្រុមការពារស្ត្រីក្នុងការថារំលោភភេទឬមួយក៏វាដំភេទវាដំក្រុមប្រសាច្រើនបាទហើយខ្ញុំក៏បម្រើនៅក្នុង zone 4របស់ Hero ដែលនៅក្នុងនោះគឺថាមានជនជាតិ
ោះជួយទៀមទាដល់បងប្អូនក្នុងការថាសង់ផ្ទះពង្រីកផ្ទះឬមួយក៏ business ណាលក្ខណៈលក្ខណៈហើយការទៀមទានោះគឺថាកិច្ចការទាំងអស់នោះគឺថាអត់មានក្រៅផ្លូវការនោះក្រៅផ្លាក់ប្រាក់ខែនោះអត់មានប្រាក់ខែទេតែដោយសារថាយើងជាខ្មែរយើងពិបាកមើលណាក្នុងការដែលគេគិតតែគេសង្កត់ដែលគេជិះជាន់ណាយើងថាអូអត់មានជិះជាន់នេះស្រុកនេះមានមិនមែនមានទេតែជិះជាន់របៀបផ្សេងបងប្អូនហើយយើងត្រូវតែទៀមទាយើងត្រូវតែតវ៉ារឿងរបស់លោកបាទខ្ញុំធ្លាប់តវ៉ាទាំងអស់អញ្ចឹងបើសិនជាយើងបត់ពិសោធន៍របស់បងប្អូនថាមានច្រើនតែប៉ុណ្ណឹងសង្គមជួយកែឆាយសង្គមនិងជួយលើកស្ទួយសង្គមមានច្រើនបាទហើយអញ្ចឹងមកថាការយើងចូលឈ្មោះជាតំណាងរាជក្រុងយើងតែងតែស្វែងរកអ្នកណាដែលមានការបត់ពិសោធន៍ខាងការងារសង្គមទូទៅព្រោះអ្នកនោះហើយតែជាអ្នកដែលដឹងអ្វីដែលគួរធ្វើអ្វីមិនគួរធ្វើអ្វីដែលត្រូវច្បាប់គួរធ្វើឬដែលពួកគេធ្វើមិនត្រូវច្បាប់យើងគួរទៅប្រឆាំងនេះគឺជាការមួយល្អហើយមិនមែនជាការងារស្រួលការចូលឈ្មោះជាតំណាងរាជក្រុងអញ្ចឹងឯងតែស្ងាត់បានធ្វើឲ្យខ្លះថ្ងៃហ្នឹងគឺថាការដើម្បីទៀមជឿស្ដុកឆ្នោតពីអ្នកបោះឆ្នោតផ្សេងការឃោសនារបស់យើងឥឡូវមានសន្ទុះខ្លាំងបងគឺថាបងប្អូនយើងជាច្រើនចេញទៅប្រឡងទាបានជួយកាន់បដាដើរក្នុងថ្ងៃសៅរ៍ថ្ងៃអាទិត្យនឹងក្តីហើយពេលណាយើងមានកម្មវិធីហ្នឹងបងប្អូនតែងតែចូលរួមដើម្បីពីគួយថាការឃោសនាបងជ្រាបឲ្យថាការឃោសនាហ្នឹងគឺថាយើងត្រូវការថវិកាបាទសំបីតែអាបំពេញ sticker ហ្នឹងក៏អស់លុយដែរបាទបន្លោះហើយហ្នឹងអាយ៉ាតសាញអីហ្នឹងដាក់អាតទៅដាក់អាតពីថ្ងៃសៅរ៍កន្លងពីថ្ងៃអាទិត្យកន្លងទៅនេះអស់900ជាងដុល្លារបាទតាទួយមួយ900ជាងបងប្អូនសួរថាតើចាំបាច់ដាក់ឯងចាំបាច់ពីព្រោះអីគឺថាដើម្បីឲ្យគេស្គាល់យើងសង្គមធំស្គាល់យើងហើយយើងទៀមទាស្រុកឆ្នោតសុំស្រុកឆ្នោតពីសង្គមធំមិនមែនត្រឹមតែថាដាក់អាតនោះតែប៉ុណ្ណោះទេគឺថាយើងដើរតាមផ្ទះគេគូសវាតាំងក្តៅតាំងត្រជាក់តាំងភ្លៀងជាក្រុមនឹងដើរគោះទ្វារសុំស្រុកឆ្នោតបង្ហាញបាយកាភិបរបស់យើងដើរមកបើថាសៅអាទិត្យផងថ្ងៃសៅអាសៅនឹងជួយការ5ម៉ោងអី5ម៉ោងអាទិត្យ5ម៉ោងអញ្ចឹងទៅបាទម្លោះហើយដើម្បីគេថាយើងអត់គេស្គាល់ពីថាតើយើងជានរណាគេហើយយើងគេចូលចិត្តឲ្យយើងទៅសុំស្រុកឆ្នោតរបស់ផងគេតែបងប្អូនខ្មែរយើងក៏បានផ្សព្វផ្សាយយើងក៏បានជួបយើងក៏បានទៅតាមគេថាមណ្ឌល Elder Care សមាគមតាមភូមិផងរបស់យើងក៏សុំការគ្រប់គ្រងពីសំណាក់របស់ពលរដ្ឋដែរបាទតែបើចេះខ្ញុំសូមបន្ថែមតិចទៀតបាទលោកវាសនាគាត់ថាតាមប័ណ្ណពិសោធន៍របស់គាត់គាត់មានការដែលដាក់ពិសោធន៍គ្រប់គ្រាន់ក្នុងសង្គមដូចថាក្នុងសង្គមខ្មែរឬក៏សង្គមអាកាំងឬក៏ក្នុងជួររដ្ឋាភិបាលគឺគាត់មានប័ណ្ណពិសោធន៍គ្រប់គ្រាន់ហើយគាត់យល់ច្បាប់ទម្លាប់ច្រើនទៀតម្ល៉េះហើយបើថាគាត់បាច់ទៅជាណែ City Councilor ឬក៏ជាទីប្រឹក្សាសម្រាប់សាលាក្រុងយើងនេះគឺមានសារៈសំខាន់ដល់ប្រជាជនទូទៅបាទទាំងខ្មែរយើងទាំងសង្គមទូដែលថាអ្នកដែលនៅក្នុងលោកទាំងមូលតែម្ដងដូច្នេះសូមកុំភ្លេចបោះឆ្នោតថ្ងៃទី8អញ្ចឹងខែ11ខែវិច្ឆិកាហ្នឹងខែក្រោយហ្នឹងបាទហើយអ្នកដែលមិនទាន់បានចុះឈ្មោះប្រញាប់ប្រញាល់ទៅចុះឈ្មោះផងដែរបាទព្រោះអី deadline ថ្ងៃអូហួរម្ល៉េះហើយអ្នកដែលមិនបានចុះឈ្មោះគឺថាយើងខកពេលហើយប៉ុន្តែអ្នកដែលមិនបានចុះឈ្មោះក៏អាចមានសិទ្ធិផ្សព្វផ្សាយឲ្យបងប្អូនយើងនឹងទៅចុះឈ្មោះអស់ទៅបោះឆ្នោតផងដែរបាទរំលឹកឲ្យគាត់អ្នកខ្លះភ្លេចដល់ថ្ងៃហ្នឹងគាត់ភ្លេចម្ល៉េះហើយសូមឲ្យថាជួយរំលឹកគ្នាថាថ្ងៃទី8ហ្នឹងយើងទៅបោះឆ្នោតទាំងអស់គ្នាហើយការបោះឆ្នោតនឹងផងដែរយើងមិនចាំបាច់រើសដល់9អ្នកទេគេត្រូវការ9អ្នកមែនគេថា you can choose up to 9 people but our candidates ប៉ុន្តែយើងអាចជ្រើសរើសតែ candidate ឬក៏អ្នកបេក្ខជនណាដែលយើងចូលចិត្តក្នុងករណីនេះយើងគួរតែយល់ហើយបើថាយើងទៅបោះឆ្នោតយើងបោះចង់បោះឲ្យអ្នកណាដូចយើងចង់បោះឲ្យលោកវាសនាអញ្ចឹងយើងចុចតែឈ្មោះគាត់ម្នាក់ទៅបានហើយហើយយើងយកស្លឹកឆ្នោតទៅឲ្យគេមិនបាច់ថាគិតថាយើងត្រូវបោះ9អ្នកឬក៏2-3អ្នកមិនមែនទេយើងតែម្នាក់គឺតែម្នាក់ដែលយើងចង់បោះឲ្យនឹងគឺចប់តែការចាកម្មការដើមដល់ការពិបាកណាអញ្ចឹងតាមដឹងបើសិនជាគេចង់មកជួយតើគេរកស្នាយនៅកន្លែងណាដែរបាទយើងមានទេហ្វូនតើបងនៅទេហ្វូនរបស់យើងហ្នឹងហើយយើងក៏យើងមាន website យើងមាន Facebook ទេហ្វូនផ្ទាល់ហ្នឹងគឺលេខ9787710172បាទនោះគឺថាលេខកម្មពេញសំដីម្ដងទៀតបាទលេខ710172ទីស្នាក់ការ
កានៅកន្លែងលោកមនីវ៉ាបដ ாய் ក្បែររ៉េតរូសហ្នឹងបាទលោកមនីវ៉ាគាត់ចិត្តនៅថាចិត្តល្អគាត់ថាគាត់ឲ្យបើកនៅកន្លែងនោះជាទីស្នាក់ការហើយយើងចាប់ដើមអាទិត្យនេះឯងនឹងបើកទីតាំងនឹងពីព្រោះអីគឺថានៅសក់3អាទិត្យទៀតយើងត្រូវតែខំមកខ្លាំងជាងនឹងទៅទៀតហើយក៏ត្រូវការរាល់ថ្ងៃសុខយើងមានចេញគម្រោងរបស់យើងក្នុងការរੋអ្នកស្ម័គ្រចិត្តអ្នកប្រឡងទាជួយកាន់បដាជួយកាន់បដាហ្នឹងថាកន្លះម៉ោងក៏បាន1ម៉ោងក៏បានអត់ចាំបាច់ជ្រើនទេបាទភាគច្រើនគឺពីម៉ោងគឺថា4កន្លះទៅដល់ម៉ោង6អីវានិយាយតែណាបងណាមិនឲ្យតែប៉ុណ្ណោះម៉ោងទេអញ្ចឹងគេចង់ជួយគេអាចទៅបើថារកតេឡេហ្វូនឃើញទៅកន្លែងលោកមនីវ៉ាក៏អាចបានដល់ដែរអញ្ចឹងបាទបាទហើយលោកមនីវ៉ាហ្នឹងគេថាលោកកន្លែងលោកមនីវ៉ាគឺជាប់រ៉េតរូសបាទជាប់រ៉េតរូសហ្នឹងហើយក៏ថ្ងៃសៅរ៍អាទិត្យហ្នឹងក៏យើងមានកម្មវិធីដើរដែរចាប់ដើមម៉ោង10អញ្ចឹងទៅបងប្អូនដើរបាន1ម៉ោងក៏គាត់អញ្ជើញទៅ1ម៉ោងទៅបាទ2ម៉ោងក៏2ម៉ោងទៅច្រើនក៏ល្អអញ្ចឹងទៅបាទហើយទន្ទឹមហ្នឹងយើងមានជប់លៀងមួយទៀតនៅឯហុងកុងបាទថ្ងៃទី28ជំរាបសួរដែរបាទបាទគឺ28ហ្នឹងជាជប់លៀងមុនថ្ងៃបោះឆ្នោតសម្រាប់សង្គមរបស់ផងយើងសពដងហ្នឹងជប់លៀង2ដងហ្នឹងគឺថាបងប្អូនបានទៅអញ្ជើញបងប្អូនជួយទៅកកកមែនតើខ្ញុំក្នុងចំណែករបស់គណៈកម្មការរៀបចំការឃោសនារបស់ខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនជាណៃបាទអញ្ចឹងដែរថាអញ្ចឹងមិនថាការឃោសនារកសម្លេងមួយមួយមិនមែនជាការងារស្រួលទេទីមួយយើងដាក់ឈ្មោះយើងហើយក្រុមគូសាយើងនៅក្នុងជាព្រឹទ្ធជាសាធារណៈឡើយគេចង់ធ្វើអីក៏បានចង់និយាយអីក៏បានជាកិច្ចការមួយដ៏ពិបាកទី2ពេលវេលាដែលយើងដកខ្លួនចេញអំពីក្រុមគូសាយើងដើម្បីឃោសនាដើម្បីទាញសម្លេងដើម្បីយកទំនុកទុកចិត្តអំពីអ្នកបោះឆ្នោតគុណជាការលំបាកមួយដ៏ធំហើយទី3ខ្លួននេះជាខ្មែរដែលមុខមាត់មិនដូចជនជាតិទូទៅម្ល៉េះក៏មានការពិបាកក្នុងការទៀមទាយកសិលខោពីពួកបោះឆ្នោតផ្សេងផ្សេងដែរម្ល៉េះហើយតែសំខាន់គឺថាយើងដែលជាខ្មែរដូចគ្នាសូមជួយជុំផ្សេងអស់គ្នាមិនជួយគឺថាខ្ញុំធ្លាប់ឈរឈ្មោះស្នើធ្លាប់ឈរឈ្មោះថាក្នុងការកាត់សត្វរបស់ខ្ញុំគឺថាចំណាយពេលវេលាចំណាយប្រតិបត្តិការច្រើនក្នុងការឃោសនាជាមួយម្ល៉េះហើយគឺថាថ្ងៃដល់ទី28គឺជាថ្ងៃដែលចុងក្រោយហើយបច្ចុប្បន្នដើម្បីឃោសនាដើម្បីស្វែងរកប្រតិបត្តិការជួយជុំផ្សេងក្នុងការឃោសនាដើម្បីបានជោគជ័យនៅទី8ខែវិច្ឆិកានៅក្នុងការធ្វើឈរឈ្មោះជានយោបាយស្រុកនេះក៏ដូចស្រុកយើងដែរក៏ដែលសុខយើងមានលុយក្នុងដៃក៏សុខនេះគឺថាដែលកម្លាំងខ្លាំងគឺកម្លាំងប្រជាជនដែលជំរុញឆ្នោតទី1ទី2កម្លាំងថវិកាទី3គឺការស្ម័គ្រចិត្ត3គឺសំខាន់ណាស់ឡើយដល់អត់មួយពិបាកដែរឡើយសូមឲ្យបងប្អូនយើងដែលយល់ថារោគអ្នកមកឈរឈ្មោះរោគអ្នកទំហោក្នុងក្រុងសម្រាប់ខ្មែរយើងបានអត់ទាល់តែយើងអស់គ្នាជួយស្ម័គ្រចិត្តចេញមកជ្រុំជ្រែងបងប្អូនណាបាទអញ្ចឹងខ្ញុំមានចំណុចមួយដែលខ្ញុំទៅ debate លោកសាន់ថ្ងៃនេះបងមុនទៅសម្ពោធថាបៃលិនយើងនឹងគេនិយាយបាទគេនិយាយពួកស្បៃសអគេណាក្រុមសូលគេនឹងឲ្យពួកកសែតនឹងគេនិយាយគេថាដែរគេថាអ្នកឯងបងប្អូនខ្មែរសង្គមខ្មែរហ្នឹងគឺថាមិនកើតទេមិនចេញទេម្ល៉េះហើយហ្នឹងបើថាម្ល៉េះហើយគេវាយទុកជាមុនហើយបើគេថាយើងអត់កើតបាទថាយើងអត់ចេញទេម្ល៉េះហើយនឹងគឺថាម្ល៉េះហើយនឹងគេអញ្ចឹងមិនថាគេអត់សូវខ្លាចគេអត់សូវមកចែកចឹងសង្គមយើងពីដើមមកណាបាទអត់ទេព្រោះអីគឺថាយើងជួនកាលយើងគិតថាកិច្ចការនោះគឺថាបានប្រយោជន៍អីសម្រាប់ទៅផងគាត់ខ្ញុំជឿថាបានប្រយោជន៍បានច្រើនបងប្អូនប្រយោជន៍ផ្ទាល់ខ្លួនជាលុយជាកាក់ចូលកប៉ៅវាអត់បានទេណាតែវាបានប្រយោជន៍ទៅកូនចៅយើងអនាគតគេមិនមើលស្រាលសង្គមរបស់ផងយើងយើងត្រូវតែទៀមទាអ្វីដែលពួកយើងជាជនជាតិអាមេរិកាំងមួយរូបដែរបាទយើងខ្មែរមែនប៉ុន្តែគឺថាយើងខ្មែរអាមេរិកាំងមានសិទ្ធិរបស់យើងយើងចង់បង្ហាញគេថាខ្មែរនឹងចេញទៅបោះឆ្នោតកុំឲ្យគេមើលស្រាលមើលងាយដល់សង្គមរបស់យើងពីព្រោះអីឈឺបងឈឺបាទបងប្អូនឯទៀតយល់យ៉ាងណាខ្ញុំអត់ដឹងទេប៉ុន្តែចំពោះខ្ញុំឈឺបាទដល់ពេលគេនិយាយគេថារបៀបថាមើលស្រាលថាយើងអត់ធ្វើណាបងបាទសូមទូសັດមួយសោះសូមមួយចុះបាទវាសល់3 5នាទីមួយដើម្បីសូមឲ្យវាស្នាគាត់ប្រាប់ថាសូមជើញបាទបោកខាងណា
សាលបាទជម្រាបសួរសួរបាទលឺលឺលឺបងខែ11ថ្ងៃទី8បងនៅប្រហែលជិត3អាទិត្យទៀតបងថ្ងៃអង្គារទី8ខែ11ហើយកន្លែងបោះឆ្នោតបើកខាងមានបងគឺគេមានដាក់ឈ្មោះយើងបងហើយយើងគម្រោងដូចកាលបងរដ្ឋាភិបាលធ្វើពីដើមអញ្ចឹងគឺថាយើងនឹងបិផ្ញើបងចំពោះបងប្អូនយើងនឹងយើងនឹងបងប្អូនខ្មែរនឹងយើងនឹងផ្ញើគេហៅថាអាសេមប៉លសិលឹកឆ្នោតគម្រូខៃគូសឈ្មោះយើងនឹងទៀតឲ្យស្រួលដល់បងហើយបងពេលបងជួយទៅបោះឆ្នោតបងអត់បាច់ធ្វើអីទេបងកាន់តែអាសិលឹកឆ្នោតគម្រូនឹងចូលទៅហើយយកផ្ទៀងនឹងអាសិលឹកឆ្នោតគេមែនតើគូសទៅហើយបងដាក់ចូលទៅចាប់បាត់បងហើយហើយម្យ៉ាងទៀតបើសើចបើមិនមិនដឹងកន្លែងបោះឆ្នោតអីបាទបាទយើងនឹងថតចម្លងស្លឹកឆ្នោតមែនតែនមិនមែនស្លឹកឆ្នោតនេះស្លឹកឆ្នោតមែនតែនម្ដងបោះអំដៅនៅសាលាដល់ចាស់ទីអូបាទបាទអត់អីទេពេលបាទបាទបាទបងពីព្រឹកម៉ោង7ព្រឹកបងទៅដល់ម៉ោង8ល្ងាចបងបបោ8យប់បងបាទបាទសូមអរគុណបងបាទជម្រាបលាបងហើយមិនបាច់មកចាប់ដល់ថ្ងៃ8ថ្ងៃ28មកជួបក៏បានដែរនៅភញ្ញាហុងកុងបាទហើយមានវិភាគចុងក្រោយសូមអនុញ្ញាតបាទដើម្បីខ្ញុំបាទបងបាទខ្ញុំក៏សូមថ្លែងចំណងអរគុណទៅដល់លោករុកសីទាំងអស់គ្នាបាទសង្ឃឹមថាបងប្អូនទាំងអស់ហ្នឹងគឺថាក្នុងកំឡុង3អាទិត្យទៅមុខហ្នឹងគឺថាជួយស្ម័គ្រចិត្តនៅពេលវេលាជួយនៅពេលវេលាខ្លះដើម្បីយើងជួយឃោសនាឲ្យបានគឺថាកាន់តែកក់ក្ដៅកាន់តែខ្លាំងឡើងជាងឥឡូវដែលយើងកំពុងធ្វើហើយសូមចូលរួមនៅកម្មវិធីថ្ងៃ28ដែលយើងមានខាងមុខនេះនៅឯភោជនីយដ្ឋានហុងកុងបាទហើយខ្ញុំសាច់ថ្លៃអំណរគុណបាទខ្ញុំសូមបន្ថែមបន្តិចបាទថាមុនហ្នឹងយើងបាននិយាយរឿងបញ្ហារឿងវត្តហ្នឹងគាត់ថាហើយបញ្ហារឿងវត្តគឺរឿងពីផ្សេងគ្នាបើបងមានបញ្ហាដូចខ្វែងគំនិតគ្នាអីអានឹងជារឿងផ្សេងប៉ុន្តែរឿងបោះឆ្នោតដល់លោកវាសនាគឺជារឿងសំខាន់បំផុតសម្រាប់បងប្អូនខ្មែរដែលយើងនៅក្នុងលោកនេះដូច្នេះសូមកុំភ្លេចជួយបោះឆ្នោតគាត់ថ្ងៃទី8ដល់ថ្ងៃគៀនឹងខែ11បាទខែចូលរួមការជប់លៀងសហយុទ្ធសាស្ត្រការថ្ងៃទី28ខែនេះដែរនៅប្រទេសហុងកុងហើយខ្ញុំដែរខ្ញុំបាទអង្គរទីសូមអរគុណបងប្អូនដែលតាមដានយកចិត្តទុកដាក់នៅកម្មវិធីវិទ្យុសុខាគ្រូទួសម្លេងផ្នែកមកកាន់ទីក្រុងវ៉ាល់ហើយសូមគិតថាការចោលកំគិតងាយអញ្ចឹងសម្រាប់សម្លឹកឆ្នោតរបស់បងប្អូនគឺសំខាន់បំផុតប្រពោះបច្ចុប្បន្នបច្ចុប្បន្នរបស់បងប្អូនយើងហើយសូមអញ្ជើញបងប្អូនអស់មកចូលរួមហើយជួយស្វែងរកស្រុកឆ្នោតនិងរកកិត្តិយសជូនផ្នែកយើងហើយជាពិសេសកូនចៅដែលមានអាយុ18ឡើងទៅសូមម៉ែអូនជួយដាស់តឿនផងបាទហើយយើងចាប់ផ្ដើមរៀនធ្វើប្រតិភពជារំដីដើម្បីយកកម្លាំងខ្លួនឯងមកប្រើដោយយើងនិយាយពីរឿងវត្តដូចគេដែរតើយើងមកកាន់កាប់ខ្លួនយើងមកយកដឹងតាអ្វីយើងទៅធ្វើអ្វីយើងមិនគួរធ្វើម្ល៉េះខ្លួនដៃសម្បត្តិអរគុណហើយសូមឲ្យជួយបងប្អូនទាំងអស់ជួយប្រទេសតែសេចក្ដីសុខសេចក្ដីសុបាយតទៅបាទជាត្រីសុស្ដី